สู่แสดงออกเนี่ยส่วนสวัสดิ์ก็มาการชนะระบบเขียมรองที่ท้ายทางในแอดมินหมอกสำหรับเรื่องเนี่ยการกระทำโปรใบซ่าได้จิตเพียดับมวยหนึ่งดอลดับใบยังตายมาดองโดยซาเรื่องนี้แอดมินขันแจ้งปรามไงเจียงเตอให้ได้ใส่เมียลายบอลสำหรับเรื่องเส้นจังเตอมันบานสำหรับเรื่องนี้แต่เรายังแจ้งเพียนั่งตายมาดองเป็นตายมนหนึ่งดอลเพียบรรทอระบอยยังแอดมินสมโปรโมชนะระบบปราเดิมเนี่ยได้มีคุณท่าเคดีนะเมได้เจียชนะเคดีสำหรับเรื่องนั่งไงเป็นตายชนะเคดีสำหรับเรื่องระบบก่อนนั่งเติมบานเคดอจังจังเตอเมื่อเตอวันนัดกดครั้งแมนเต้นคำทวยอยู่ได้อะไรมาบายจริงจังจับแมนยูทูบเนี่ยเป็นจริงๆแล้วคนนี้แฟนเคดีสำหรับเรื่องจุยจอยไอ้ก่อนไม่ได้ไม่พังชนะทำไมคือเคดีแอนิเมะต่อให้เราแอดมินโมแต่ปันนั่งไอ้อะไรยังโจใส่เรื่องยังตายมาดองเตอมันต่อวิวมนนั่งจางติ้งกับบานเหาะเตอไว้อะเปได้จีมีกำลังคลังนั่งมวยใดปันตายเตอบานอะเปนั่งจับจะบัดมุกทะเลตัวกรอมบัตเตอร์รู้ให้จังติ้งชอคลังแมนเต้นให้เราไปเวียก็คลังมาแล้วรู้ให้อะเปได้มีกำลังทมนั่งกับบานดะจังติ้งสับโยกตายมาดองรู้ให้กับบานยี่ท่าวิหะใบโดยจิตสับมาตะพีระบไอ้กูตายปงเริงกำลังยังนี่ไอ้ให้กับบานดะมวยใดจงคล้อยจังติ้งเครียดเตาตายมาดองให้เรื่องนี้คือเครียดคลังแมนเต้นรู้ให้อะเปนั่งบานมือเคยมูชูหนึ่งซียี่ให้กับบานเหาะดะมูชูมวยใดกันดาไก่จำปูบัตเตอร์อะเปนี่ถอกนะได้นั่งไวมนุษย์หรือให้อะเปนั่งกับบานยี่เตอร์ซียี่ท่าก็ไม่ใส่โต้กอมเปรตกอมเฮียนจังไวมวยบ้องไม่โอนประหยัดบ้องไว้หรือให้เกกับบานได้เจนบัตเตอร์หรือไปได้เจนนึงกีตาเอาเจนมันจังเจนเต้ต่อแต่ยังปลายก็ทอกระดาวมันเจนอัดสกอร์ขย่มโดยอัดสกอร์นะเกจังแอดมินเธอเลยเนอะเต้โอ้เมื่อเตอกีตาខ្លួនឯងខ្លាំងណាกีตาគេណាสุดท้ายចេញមិនចេញหรือให้เกก็จังได้เต้ไปដើម្បីព្យាបាលរបួសដែលត្រូវកនឹងឯងដោយសារលីឆាងយូបានបាញ់ប្រមាណក្រកភ្លើងមិញឥឡូវឈឺបាត់ហើយចេះឈឺដែរតាហើយកំពុងតដៅជឿជាក់ផងនឹងចាំងទីងក៏បានមកពីក្រោយដាក់យកតែម្ដងហេហេជំរាបសួរម៉ែរឿងនេះវាយចាំងទីងផើរឿងនេះចាំងទីងដាក់ផើវិញស្ទុយហ្មងហើយមើលមកឡើងប៉ល់រួចហើយចាំងទីងក៏បញ្ញារត់ទៅមើលឆាងយូបន្ទាប់មកចាំងទីងក៏បានឲ្យស៊ីយីសម្លាប់ពូជខនឹងឯងដែលជាពពុះបៃសាយហ្នឹងអេដមីនហៅពូជខហ្នឹងអេដមីនហៅតាមសັບថៃថននោះទេតែមានដឹងថានឹងស្អីគេនោះទេហើយស៊ីយីក៏បានសម្លាប់បៃសាយហ្នឹងបាត់ទៅដើម្បីយកធម្មពលឬហើយចាងទីងក៏បានបីមីងរបស់ស៊ីយីដែលជាមូឈូហ្នឹងឬហើយក៏បានប្រាប់ឲ្យស៊ីយីលេបអាថ្មវេទមន្តហ្នឹងចូលក្នុងពោះបានវាមានប្រសិទ្ធភាពបន្ទាប់មកស៊ីយីក៏បានលេបគ្រាប់ហ្នឹងចូលបាត់ទៅហើយមើលប្រែកាយហើយឬហើយអ្នកទាំង3អ្នកទាំង4ហ្នឹងក៏បានដើរចេញបាត់ទៅឬហើយអាពេលដែលពេលអាពណ៌សមមានសេចដុំរៀងធំអួតក្អេងក្អាងមិនហ្នឹងឥឡូវដួលភ្ញាក់ហើយដោយសារមិញស្លាប់ដល់ពេលភ្ញាក់ពីស្លាប់មិញទៅសើចាំងទីងដែរថាខ្លាំងដែរហ្នឹងហើយភ្ញាក់មកមានអីពេលហ្នឹងលីលើដឹងថាអីកើតឡើងមកហ្នឹងដឹងស្អីកើតឡើងមកហ្នឹងរួចហើយពេលអ្នកហ្នឹងក៏ខឹងខ្លាំងមែនតើក៏បានដើរទៅវិញបាត់ទៅអាកន្លែងជំរកកន្លែងពួកស្កពីអូនារីនេះម្នាក់ដែលត្រូវចង់ស៊ីស៊ីនចាំងទីងហ្នឹងក៏នៅក្នុងហ្នឹងដែរហើយក៏បានសើចមិនបានគេវាយចឹងហើយអាពេលម្នាក់ទៀតហ្នឹងក៏ចង់បដៅចាំងទីងផងដែរប៉ុន្តែអាពេលម្នាក់ដែលត្រូវចាំងទីងដាក់ហ្នឹងក៏សរសើរផងដែរថាអើយអាអូនហើយចង់ទៅវាយគេមើលតែពីរនាក់ហ្នឹងខ្លាំងណាស់ខ្លួនទួចឹងតែសាហាវដល់កអាម្នាក់ទៀតដាក់ខ្លាំងបានកាច់កដៃខ្ញុំតែអាពេលមួយទៀតដូចជាចាំងទីងហ្នឹងឯងបានដាក់ខ្ញុំមួយដៃផើឡើងខ្ទេចមាត់នេះឃើញមាត់ខ្ញុំឡើងវាចឡើងប៉ោងប៉ល់ហើយអាពេលមួយទៀតថាស្អីគេវាយពេលហ្នឹងផើខ្ញុំមានកម្លាំងខ្លាំងផងដែរនេះខ្ញុំចង់បដៅដែរឬហើយអាពេលអាសរៀងធំហ្នឹងថាអើយបើខ្លាំងទៅចុះខ្ញុំចង់ឲ្យពីរអ្នកហ្នឹងវាយទៀតទេឈឺណាស់អូយបាក់ទ្រាំខ្លាំងស្ងអីហ៎បើទៅចឹងរួចហើយក៏បានហៅនារីម្នាក់នៅចេនហ្នឹងថាផ្កាកុលាបបកគលការងារឲ្យទៅនាងរួចហើយនាងក៏បានឆ្លើយថាកុំហៅខ្ញុំផ្កាកុលាបត្រូវហៅស្កពីអូគ្រាន់តែគេហៅផ្កាកុលាបក៏ខុសដែរណាហើយអាពេលអាសហ្នឹងថាស្ត្រីដែលសស្អាតតើគួរហៅខ្ញាដំរីអ្វីមិនសមឬហើយនារីម្នាក់ហ្នឹងក៏ខឹងខ្លាំងមែនតើក៏បានយកដៃដ៏មានពឹសយកមកភ្ជង់កហើយបានគំរាមទៅអាពេលអាពណ៌សហ្នឹងថាប្រយ័ត្នខ្ញុំសម្លាប់បាត់មកដល់ចិត្តអូតាមពិតអាពេលអាពណ៌សនេះឈ្មោះថាហូបឬហើយអាពេលហូបហ្នឹងថាបើអាចសម្លាប់មកចោះឬហើយអាពេលនៅគៀហ្នឹងក៏បាននិយាយថាស្ងាត់មាត់តែហេនមាត់ឮសំឡេងរំខានម្ដងទៀតខ្ញុំសម្លាប់នៅទាំងពីរแล้วហើយឬហើយនារីម្នាក់ហ្នឹងហើយអាពេលហូបហ្នឹងក៏ភ័យខ្លាំងណាស់ដែរអូតែពិតអាពេលម្នាក់ពាក់អាវហ្នឹងគឺប្រធានក្រុមគេហ្នឹង
ឯងឬហើយនាង Scorpio និង Pro Hope របស់យើងហ្នឹងក៏កូនក្រុមរបស់គេដែរឬហើយអបេប្រធានក្រុមរបស់ពួក Scorpio និង Hope ហ្នឹងក៏បានប្រាប់ឲ្យ Scorpio ហ្នឹងផ្ដល់រយៈពេលឲ្យតែ3ថ្ងៃប៉ុណ្ណោះបើសិនភាគីម្ខាងទៀតមិនចូលរួមដឹងតែមានរឿងមួយខ្ញុំហើយកាន់មកដល់មន្ទីរពេទ្យនាង Mushu ក៏បានសម្រាប់នៅក្នុងមន្ទីរពេទ្យផងដែរឬហើយចាងទីងក៏បានសួរទៅលោកគ្រូពេទ្យថាតើមានរឿងអ្វីកើតឡើងទៀតឬហើយលោកគ្រូពេទ្យក៏បានប្រាប់ទៅអ្នកទាំងអស់គ្នាវិញផងដែរថាគ្រាន់តែបាក់ឆ្អឹងតិចតួចទេគ្រូពេទ្យផ្កាច់យកក៏បាក់ឆ្អឹងតិចតួចទៀតខប់សេរីតែម្ដងហើយលោកគ្រូពេទ្យក៏បានប្រាប់ថាសម្រាប់តែបន្តិចទៀតនឹងជាសះស្បើឆាប់ៗនេះហើយកុំបារម្ភពេកអីហើយលោកគ្រូពេទ្យក៏បានហៅបណ្ឌិតឆាំងអាពេលនេះបែកបានគ្រាន់តែឃើញសម្លៀកពាក់ឆាំងយូហៅបណ្ឌិតលោកគ្រូពេទ្យក៏បានប្រាប់ឆាំងយូថាកាពីតែនបាយមិនបានប៉ះពាល់ដល់សរីរាង្គខាងក្នុងរបស់គាត់នោះទេលីឆាងយូគ្រាន់តែខូចសាច់ដុំប៉ុណ្ណោះហើយឆ្អឹងរបស់គាត់គឺល្អទាំងស្រុងរួចហើយឆាងយូក៏បានលើកដៃថានឹងហើយនេះមិនត្រូវឲ្យមេដៃមួយមើលកដៃខ្ញុំជុញផ្ទះមកភិចតែម្ដងណារួចហើយឆាងយូក៏បានឈឺដៃតែម្ដងនិយាយទៅឈឺអូត្អូយណែតែមិញខ្លាំងខ្លាំងឥឡូវឈុំយំបាត់ហើយរួចហើយលោកគ្រូប៉ែប្រាប់ទៅសៀយីថាខ្ញុំទិញចេញទៅមុនហើយណាបើសិនជាមានរឿងអីអាចតាក់ទងតាមលេខទូរស័ព្ទរបស់ខ្ញុំបានរួចហើយសៀយីក៏បានប្រាប់ទៅចាងទីងថាកំហុសទាំងអស់គឺមកពីខ្ញុំរួចហើយចាងទីងថាអើយមិនបាញ់នៅទេដឹងកំហុសស្អីនៅទេតើសមត្ថភាពរបស់នាងគឺជាអ្វីរួចហើយសៀយីក៏បានលើកដៃចង្អុលមួយចេញភ្លើងតែម្ដងរួចហើយចាងទីងនិងឆាងយូក៏បានភ្ញាក់ផ្អើលខ្លាំងមែនតើអូសមត្ថភាពក្នុងការគ្រប់គ្រងភ្លើងនឹងហើយសៀយីគឺបានសមត្ថភាពក្នុងការគ្រប់គ្រងភ្លើងនឹងឯងតាមពិតទៅសៀយីគឺមិនមែនគ្រប់គ្រងតែភ្លើងនោះទេវាជាជំនាញនៃធាតុមើលភ្លើងទៅច្រើនពណ៌ខ្លាំងមែនតើរួចហើយឆាងយូក៏បានថាអូលួយខ្លាំងមែនតើណាម៉ារួចហើយចាងទីងក៏បានកើតទៀតហើយថាអូដូចជាក្នុងសភៅមែនតើបែងចែកជាធាតុតែមួយពហុធាតុនិងធាតុពេញលេញធាតុតែមួយអាចប្រើធម្មពលធាតុតែមួយដោយធម្មជាតិនោះដូចជាពណ៌បៃតងនឹងឯងហើយពហុធាតុអាចប្រើបាន2ទៅ3ឯណោះចំពោះធាតុទាំងអស់មើលទៅសៀយីបញ្ចេញភ្លើងខ្លាំងមែនតើឬហើយចាងទីងក៏បាននិយាយថាសិភៅនេះធ្លាប់បានពណ៌នាអំពីមនុស្សដែលមានធាតុពិតហើយមនុស្សពិតទោះបីជាគាត់ស្លាប់មុនអាយុក៏ដោយប៉ុន្តែប្រសិទ្ធភាពប្រយោជន៍របស់វាមិនអន់ជាមនុស្សខ្លាំងបំផុតទាំង12នាក់នោះទេឬហើយសៀយីក៏បានចេញមកវិញហៅទីងខ្ញុំហាក់មានកម្លាំងខ្លាំងណាស់ហើយធាតុភ្លើងនិងធាតុទឹកអាចប្រើដើម្បីវាយប្រហារបានអូហូសៀយីពិតជាល្អខ្លាំងមែនតើគាត់មានសមត្ថភាពដ៏អស្ចារ្យបំផុតហើយមើលទៅឈើកំពុងតែព្យាបាលធាតុបុរាណអាចត្រូវបានការពារហើយមាសក៏អាចពង្រឹងអាវុធបានផងដែរមើលតែដាវលើក្បាលសៀយីទៅដឹងហើយពណ៌មាសចាំងតែម្ដងឬហើយឆាងយូទៅពេលឃើញបែបហ្នឹងចង់បដូរជាមួយនឹងសៀយីតើយើងអាចផ្លាស់ប្ដូរសមត្ថភាពបានដែរទេឆាងយូនៅពេលឃើញគេមានសមត្ថភាពខ្លាំងអញ្ចឹងចង់ផ្លាស់ប្ដូរជាមួយគេឬហើយសៀយីក៏បានសួរទៅចាងទីងថាតើមានកម្រងអ្វីបន្ទាប់ទៀតហើយសៀយីថាបើមិនដឹងនោះទេខ្ញុំមានព័ត៌មានមួយដើម្បីចង់ប្រាប់ឬហើយចាងទីងក៏បានសួរថាតើមានរឿងអ្វីអាចប្រាប់ខ្ញុំបានណារួចហើយសៀយីក៏បានប្រាប់ទៅចាងទីងថារដ្ឋបានរៀបចំបង្កើតក្រុមពិសេសទៀតផងដើម្បីប្រយុទ្ធប្រឆាំងជាមួយនឹងភាពអយុត្តិធម៌ដែលជាពួកបិសាចហ្នឹងមកអកឡងហើយចឹងទៅប៉ុន្តែពួកយើងទាំង4នាក់បានចាប់ផ្ដើមជ្រើសរើសក្រុមដំបូងនៃសមត្ថភាពនៅលើខ្នាតតូចនោះឯងរួចហើយសៀយីក៏បានថាគេត្រៀមខ្លួនដើម្បីចូលក្រុមជាមួយនឹងរដ្ឋដើម្បីការពារផែនដីរបស់យើងនឹងឯងរួចហើយសង្ឃឹមថាចាងទីងនឹងចូលរួមទៀតផងរួចហើយចាងទីងក៏បានថាសូមអភ័យទោសខ្ញុំមិនទាន់មានកំណត់ចង់ចូលរួមជាមួយពួកមន្ត្រីផ្លូវការនៅពេលនេះទេណាវាបានចាប់ផ្ដើមរួចរាល់ហើយល្បឿនរបស់ប្រទេសពិតជាលឿនមែនហើយសៀយីក៏បាននិយាយថាវាមិនមានគ្រោះថ្នាក់នោះទេនៅពេលដែលយើងចូលរួមនោះទោះបីជាអ្នកខ្លាំងក៏ដោយណារួចហើយក៏បាននិយាយទៀតថាបើសិនជាចាងទីងចូលរួមជាក្រុមជាមួយពួកគេនោះមិនត្រឹមតែដោយមានជំនួយពីមិត្តរួមក្រុមប្រយុទ្ធប៉ុណ្ណោះទេហើយវាជាភេរតាំងដ៏អស្ចារ្យប៉ុន្តែឱកាសដើម្បីផ្លាស់ទីដោយសេរីនឹងត្រូវបាត់បង់រួចហើយចាងទីងក៏បានថាខ្ញុំមិននិយាយទៀតទេខ្ញុំនឹងមិនចូលរួមជាផ្លូវការនោះទេនិយាយទៅចាងទីងគឺគោរពតាមពាក្យសម្ដីនិងការគិតរបស់ខ្លួនឯងហើយចាងទីងក៏បានប្រាប់ទៅសៀយីថាបើសិនជាអ្នកចូលក្រុមជាមួយខ្ញុំក៏នឹងប្រឆាំងជាមួយនឹងពួកបិសាចនឹងជាមួយគ្នាដែរទៅទាំងពីរគឺវាមិនខុសគ្នានោះទេគ្រាន់តែមួយចូលរួមជាមួយរដ្ឋនិងមួយទៀតចូលរួមជាមួយដោយខ្លួនឯងប៉ុន្តែចាងទីងចង់សម្រាប់ពួកបិសាចនឹងដោយខ្លួនឯងចឹងទៅដោយមិនពឹងផ្អែកលើរដ្ឋហើយសៀយីក៏បាននិយាយថាបើសិនជាចាងទីងចង់ផ្លាស់ប្ដូរគំនិតទៅជាមួយគេចូលរួមដោយជាមួយរដ្ឋនឹងអាចតាក់ទងតាមសៀយីនឹងបានគឺសៀយីទទួលស្វាគមន៍ចាងទីងជាទីបំផុតប៉ុន្តែចាងទីងថាបើសិនទៅគឺគាត់ចង់បានលុយខ្លះហើយសៀយីថាតើម៉ានទៅលុយ
rồi hai chẳng tin tha mà rồi liên đối tràn về cho 50 liênវិញrồi hai xì gì tha tại mùi nào bự bọt rồi hai chẳng tin tha đại khát cứ rồi liền rồi hai xì gì tham rồi liền mình chỉ bánh hà nhom nô tê rồi hai chẳng tin tha ni cứ chỉ cầm nợ rồi bỏ nẹt sấy mù chiu rồi hai kể cả bán trả tranh tầm môn tờ rồi hai tham tiếng tha chẳng yu rồi bùa rồi bỏ quát mình toàn chia sát bài nô tê chẳng cứ mình ai tờ bán nô tê chẳng tiếng cái lấy cái lối đai nó đập về tham rồi liền đập về cái tham bán rồi liền bên mến cứ mình tự giáp ta mỏng ô mơ tơ chẳng tiếng chập có ai chẳng yu đồ chỉ xây chẳng mơ ố rồi hai chẳng yu tha ôi ngọp nhom lại rồi hai chẳng tiếng tha ơi rồi bộ phần năng vì mình ngọp nô tê nè rồi hai chẳng yu thêm tiếng sậy đã tha ơi giống mình xuôi bỏ nhóm thà nhóm chư rồi mình chưa rồi hai siêu gì ngào tha tại bàn lôi là chán mấy con mình trôi rôm chứ níประหารจีกอดจังมังกรกำลังต่อโคลนให้เหมือนเต้าเอาไว้ได้จังติ้งมันจังโจรวมจมวยรอนู้คือได้ซาสำหรับเราไปจุ่มเราจมวยรอคือมันบานทำมาปนนู้เตจังมีตะกอดเตอเวอร์มันจีกรมจังเตอมันกอดบานกำลังรู้ห้าการมาดอช่างยูหนึ่งจังติ้งช่างยูกับบานซัวเตอจังติ้งท่าจังติ้งมันบานในใจเตท่าตาเวลาปอนรูไปยบันปัจจุบันหนึ่งปราใจขนมไปฉับนี้หายก็สมลอยชรามาแล้วรู้ห้จังติ้งกับบานในใจท่าแต่นี้มันแมนจีการมันตรำเตรนอะไรนู้เตยื่งหนึ่งมันการองกาที่เห็นซีชนัวระบอยยื่งแต่เปิดเตยจังติ้งกดจองมันการกรมดับตัวคลวนระบอกไอ้ยังต่างจังติ้งกดเฟอโดยเจียปฏิปีเซนคเนียนจังบนใต้กดเฟอดอยขมิ้นเลยนู้เตรู้ห้ช่างยูท่าจังติ้งจับปีเปนู้เตเนี่ยหนึ่งคลายจีบระเทียนกรมหายจังติ้งท่าจิกาเปิดหน้าวิจำบัดขนมกาเต็งมูลธานจิมุนหายลุยเดบานูหนึ่งปกลเอาช่างยูตายมาดองหายคณะรอมันไตรตีมวยกลัวแต่เนื้อดัชระยอหนึ่งสงัดบำพอดตายนิยมบำพอดนู้คือเนื้อเลือพนมวิตรกาจูจลเป็นเล่งหายจังติ้งท่าจนในตั้งปีนี้เตอตายเรศากาสงัดไอ้บ้านหายช่างยูท่านี่เมื่อเตอโดยจิมนัวกระจังตายมาไหนเต้ตกเอานี่ตุกตัวในตีเอาขยมเวงหรือให้เนี่ยตั้งปีกับบ้านในใหญ่ขณีเล่เนื้อกันไหลเนื้อหรือให้เนื้อกันดาสลาเกกับบ้านเด็กใบดักบากันเนี่ยในใหญ่เล่เนื้อเกลียเนื้อเตอร์บนโต๊ะหม้อกันมาดอลหรือให้เนี่ยตั้งปีกับบ้านเกิดปีมูลธานระบอกเกได้เตอร์เทอร์หรือให้ช่างยูกับบ้านบัวจางติ้งเตอร์กันไหลสบายใต้จางติ้งเอาช่างยูจุยเกิดตามมูลธานระบอยยืงกูแต่ใบไม้ให้ช่างยูท่าเวียนังจนนายเปกลาคายเตี้ยดำใบบรรจับกาไก่ลำอ้อได้เนี่ยเตอร์ก้าให้เนี่ยตั้งปีคืออันเตียซาคลังแมนเต้นจังเคยมูลธานระบเกทำไมนี่ไอหรือให้จังติงท่าหนึ่งสอแต่ใบทั้งไงที่เต้ยืนหนึ่งเจนเตอเราผู้ใบสายนั่งตีท้ายตัวเนี่ยต้องออกเนี่ยดังจังใบทั้งไงคือเจนสัตว์ผู้ใบสายนั่งมองมาดองหรือให้เนียงสกอร์ปิโอได้ประเทียนกรมเนียงบานปลาออยเนียงสกอร์ปิโอนั่งมองกรองเนี่ยจังปีทำใบสำหรับได้ซาซองสักออยลูกมูได้บรอเอาซอตเราจังติงไว้นั่งหรือให้เนียงกรอนระดาวมกเจียอัตโปลจุมหายใบสายสาวคลังเมนตันมือพนัยให้นั่งเรียงกายระบอกเกตเอามือสอลังกันตรึงให้เนียงกับบานดาวมกท่ายืมมันเราเคยยังให้โดยซื้อแต่เนี่ยถึงปีขยำเตอมันประเทศกรมสได้เอาบรรทอมระยะไปปีทั้งไงเนี่ยนินสกอร์ปิโอนี่โดยซาแต่จังติงแต่มันเนี่ยบานเตอประเทศกรมระบอกเกนั่งสได้เอาเนียงหลังปีทั้งไงระยะไปจบเนี่ยทั้งไงรู้ให้หนูไปได้มือมุกเนี่ยนินสกอร์ปิโอกันแต่ใช่ปะจังติงกับบานดังท่าเนรีมันเนี่ยได้จังติงบานได้ตัวมือหนึ่งของบรรทุบได้จังสีเซนระบอกก่อนนั่งคือเนรีมันเนี่ยนั่งได้จ้อเมื่อเตอจังติงเคยสมานตายล้อตำปัดเตอคือใบสายซอหรือให้เกกับบานสมอสมัยเคยด้วยการพิมพ์นั่งไอ้บัสัญญาณตรงนี้มันต่อมาเมื่อพิมพ์เตะอาจโจตัวเมื่อพิมพ์บานหน้าให้ช่างยูท่าจังติงแต่เนี่ยบานจูบเนรีมันเนี่ยได้สอสารแบบนี้เนียงเมื่อเตอโดยจิตเตะใบซอยจังนะเนรีมันเนี่ยนั่งคือเป็นดัชนายคลังมันเต้นเมื่อเตอดัชนายช่างยูบาเตอให้เนียงก้อยบังหารมนสนายเตอช่างยูท่าขยมสไลเตอคลังนะให้ช่างยูกับบรรดาโอบาดยังจะโยตึกอ้อยให้ก็ฮอตอ้อยเมื่อเตอช่างยูไปเคยใส่สารยังคือโยกจัดตกดักคลังแมนเต้นมาโดยแอดมินเอาเต้แอดมินคือใจสดตางมาหลองหรือให้เนี่ยได้เนียงสกอร์ปิโอนั่งกับบานจะสาวช่างยูที่ท้ายท่าอุ้ยประสานสังหาคลังแมนเต้นตาเนี่ยมันมีมัดใส่ได้หรือเต้ช่างยูหนูไปได้เคยใส่สารจะสาวแบบนั่งคือเอียนคลังตายมาดองมือแต่หมกเตอคือกระหอมโยกตายมาดองหรือให้เนี่ยนั่งกับบานนายนอมชั่วโมงแต่อ่อยช่างยูบานนั่งท่าชั่วมีชั่วโมงทอสกอร์ปิโอยี่ได้เห็นซีชั่วโมงปีกรมกายดอกปีหรือให้ช่างยูกับบานดอกกำเพลิงรอกบานให้ปันตายเนี่ยมันกับบานดามอนสไนเตอร์ชา
ងយូទៀតហើយគួរទៅឆាងយូទុនផ្លុនថាតើអ្នកចង់ចូលរួមជាមួយក្រុមផ្កាយ12របស់យើងទេរួចហើយនាង Scorpio ក៏បានយកដៃទៅខ្ទប់មាត់ចាំងទីងថាកុំមាត់មានតែខ្ញុំនោះទេដែលអាចសម្លាប់អ្នកបានអញ្ចឹងចូលទៅប្រុងប្រយ័ត្នរួចហើយឆាងយូក៏បាននិយាយថាអ្នកមានតែមួយយើងមានពីររួចហើយនាង Scorpio ក៏បានប្រើភ្នែកបិសាចធ្វើឲ្យឆាងយូព្រិលភ្នែកឈឺក្បាលតែម្ដងរួចហើយឆាងយូថាស្រីចំណាស់ម្នាក់នេះហ៊ានប្រើពឹសផងរួចហើយនាង Scorpio ក៏បានដាក់ទៅអ្នកទាំងពីរបាត់ទៅរួចហើយ Scorpio ក៏បានថាស្អីគេហៅខ្ញុំអ្នកស្រីចំណាស់ផងហើយនៅពេលនោះដែរមានមនុស្សមួយក្រុមក៏បានដើរមកងាកហៅថាអ្នកស្រីចំណាស់ Scorpio ទីបំផុតយើងបានរកឃើញអ្នកហើយមើលទៅអាពេកម្នាក់នោះសិតកាន់ដំបងទៀតផងហើយមើលមនុស្សសិតមានធំរួចហើយនាង Scorpio ដល់ពេលឃើញបែបនេះអូទេនេះជាក្រុម Starger ដែលមានចំនួនខ្លះជាមួយយើងរួចហើយអាតាមចំណាស់ម្នាក់ហ្នឹងក៏បានរកនារីម្នាក់ហ្នឹងចាប់ចឹងទៅតាមពិតទៅក្រុមអ្នកទាំងពីរហ្នឹងគឺឆ្លោះគ្នាអាពេម្នាក់នេះគឺចង់តាមចាប់នារីម្នាក់ហ្នឹងរួចហើយអាពេម្នាក់ហ្នឹងក៏បាននិយាយថាខ្ញុំនឹងបំបីអវយវៈរបស់អ្នកនៅថ្ងៃនេះហើយបន្ទាប់មកបោះវានៅក្នុងភ្នំអាថានេះគឺសាហាវខ្លាំងមែនតើណារួចហើយនៅពេលដែលបោះចូលភ្នំខ្ញុំបានឃើញផ្ទាល់ភ្នែកថាអ្នកត្រូវបានសិទ្ធិចកបរិភោគយ៉ាងស្អាតតែម្ដងរួចហើយចាំងទីងឆ្ងល់ខ្លាំងមែនតើក៏បានទៅសួរនាង Scorpio ថាតើអ្នកបានធ្វើអ្វីគាត់រួចហើយនារីដែលជា Scorpio ហ្នឹងក៏បានប្រាប់ថាខ្ញុំបានដេញគាត់ការដំបងហ្នឹងហើយអាពេម្នាក់ហ្នឹងក៏បាននិយាយថាការរំពឹងទុករបស់យើងហ្នឹងគឺនឹងចាប់ឆ្កែញីហើយនារីហ្នឹងឆ្កែញីតែម្ដងយ៉ាហាស្រីសិតអីណាហើយតាមនឹងថាទៀតថាឥឡូវនេះពួកគេកំពុងតែប្រើបរិះ2នាក់ក្នុងពេលតែមួយគឺចង់មានន័យថា Scorpio ហ្នឹងគឺឲ្យអ្នកទាំងពីរដែលជាចាំងទីងនិងឆាងយូការពីខ្លួនហើយនៅពេលនេះគឺហៅថាឆ្កែញីចឹងហើយអ្នកគឺជាឆ្កែថោកទាបបំផុតអាពេលនេះនេះគាត់តែមកដល់ឌីលស្រីយកតែម្ដងអូតាមពិតអាពេតាកាចាស់ម្នាក់ហ្នឹងគឺឈ្មោះថា Badili ឬហើយ Scorpio ក៏បាននិយាយថា Badili អ្នកកំពុងជួបការស្លាប់ហើយបានជាហ៊ានប្រហើនបែបនេះឬហើយ Badili ដែលហៅថា Lily ហ្នឹងក៏បានតបមាត់ទៅវិញថាមានតែអ្នកទេដែលអ្នកត្រូវបានស្លាប់នៅថ្ងៃនេះឯងហើយបានប្រាប់ទៅ Scorpio ថាខ្ញុំបានស្វែងយល់យ៉ាងពេញលេញនៅវិធីសាស្ត្ររបស់អ្នកឬហើយអាតា Badili ហ្នឹងក៏បាននិយាយថាគឺដឹងចំណុចខ្សោយរបស់ Scorpio ទៀតផងរួចហើយ Scorpio ក៏បានដោះជាតិពុលចេញពីខ្លួនរបស់ចាងទីងនិងឆាងយូបាត់ទៅរួចហើយក៏បានដោះលែងអ្នកទាំងពីរឲ្យរត់ចេញឲ្យឆ្ងាយនេះគឺជាមិនមែនរឿងរបស់ឆាងទីងនិងឆាងយូនោះទេមើលទៅអ្នកនាង Scorpio ក៏ចិត្តល្អម្យ៉ាងដែររួចហើយ Scorpio ក៏បានប្រើពឹសវេទមន្តរបស់គាត់នឹងក៏បានបាញ់ទៅអ្នកទាំង4អ្នកនោះបាត់ទៅប៉ុន្តែអាពេលមួយកាន់ដំបងនោះគឺមានសិលដែរដោយសារដំបងនឹងគឺស្រូបអីដំបងនឹងក៏បានស្រូបជាតិពុលរបស់ Scorpio ចូលបាត់ទៅអ្នកនាង Scorpio ឃើញបែបនេះគឺភ្ញាក់ផ្អើលខ្លាំងមែនតើរួចហើយដល់កន្លែងប្រយុទ្ធគ្នាបាត់ទៅហើយនោះរឿងរបស់យើងក៏ចាប់ផ្ដើមស្លេះតែត្រឹមនេះឯងបើសិនជាអ្នកទាំងអស់គ្នាចង់ដឹងថាបន្តទៅមុខទៀតទៅជាយ៉ាងណាឬមានអ្វីប្លែកៗនោះអ្នកទាំងអស់គ្នាអាចតាមដានរឿងថ្មីតែម្ដងមិនមែនរឿងថ្មីនោះទេគឺជាភាគថ្មីនោះឯង admin សូមបញ្ចេញរឿងអ្នកកាន់កាប់ធម្មពល2វីដេអូហើយរឿងផ្សេងមួយទៀតដែលមិនសម្រាយនេះគឺ2វីដេអូដែរគឺផ្លាស់ប្ដូរគ្នាទៅវិញទៅមកដើម្បីចប់តែម្ដងប៉ុន្តែរឿងអ្នកកាន់កាប់ធម្មពលបិសាចគឺចិត្តចប់បាត់ទៅហើយគឺនៅសល់តែកន្លះទៀតទេអញ្ចឹង admin សូមជម្រាបលាអ្នកទាំងអស់គ្នាតែត្រឹមនេះឯងហើយក៏អរគុណទៀតដែរថា admin ទទួលបាន1000 subscribe បាត់ទៅហើយគឺអរគុណអ្នកទាំងអស់គ្នាខ្លាំងមែនតើដែលបានជួយ support ដល់ admin ហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងចូលចិត្ត admin ជួយចុច subscribe និង like comment admin ច្រើនផងណា admin នឹងមិនភ្លេចគុណអ្នកទាំងអស់គ្នានោះទេឥឡូវ admin គឺសូមតែ slash ត្រឹមនេះឯងបាយបាយអ្នកទាំងអស់គ្នា